្រឹកថ្ងៃទី3ខែមីនាឆ្នាំ2020លោកជេងឡៃអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាធិបតីក្នុងទិវាជាតិបង្ការនិងពលុតអគ្គិភ័យដែលប្រារព្ធធ្វើនៅពហុកីឡាដ្ឋានខេត្តដោយមានការអញ្ជើញចូលរួមពីបណ្ដាមន្ត្រីអង្គភាពនានាកងកម្លាំងប្រដាប់អាវុធអភិបាលក្រុងស្រុកនិងសិស្សានុសិស្សជាច្រើនទៀតស្រងការរងនគរបាលខេត្តទទួលបន្ទប់អគ្គិភ័យលោកឧត្តមសេនីយ៍ត្រីព្រំសរុនបានឲ្យដឹងថាទិវាជាតិបង្ការនិងពលុតអគ្គិភ័យនៅខេត្តពោធិ៍សាត់នេះគឺជាលើកទី5ហើយដែលជាព្រឹត្តិការណ៍មួយដ៏មានសារៈសំខាន់ក្រៃលែងបញ្ជាក់ជូនប្រជាពលរដ្ឋយើងទូទាំងខេត្តអំពីការខិតខំយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក្រសួងមហាផ្ទៃគណៈបញ្ជាការឯកភាពខេត្តបណ្ដាស្ថាប័នពាក់ព័ន្ធនគរបាលបង្ការនិងពលុតអគ្គិភ័យក្នុងការបង្ការនៅមហន្តរាយដែលបង្កឡើងដោយអគ្គិភ័យកើតឡើងក្នុងឆ្នាំ2019នេះនៅទូទាំងខេត្តពោធិ៍សាត់មានចំនួន45លើក32លើកក្នុងនោះឆេះផ្ទះអស់23ខ្នងបើប្រៀបធៀបទៅនឹងឆ្នាំ2018កើនឡើង13លើកស្មើនឹង 28.88% ជាក់ស្ដែងគ្រាន់តែក្នុងដើមឆ្នាំ2020នេះនៅខេត្តពោធិ៍សាត់មានគ្រោះអគ្គិភ័យកើតឡើងចំនួន5លើកក្នុងនោះក្រុងពោធិ៍សាត់2លើកស្រុកកណ្ដៀង1លើកស្រុកវាលវែង1លើកនិងស្រុកកកោ1លើកមូលហេតុភាគច្រើនគឺបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីភ្លើងឆេះព្រៃនិងកត្តាធ្វេសប្រហែសរបស់ប្រជាពលរដ្ឋលោកជេងឡៃអភិបាលរងនៃគណៈអភិបាលខេត្តមានប្រសាសន៍ថាការប្រារព្ធទិវាបង្ការនិងពលុតអគ្គិភ័យនាថ្ងៃនេះគឺជាយុទ្ធនាការដ៏ធំមួយក្នុងគោលដៅបំផុសការចូលរួមពីគ្រប់ស្ថាប័នជាតិអង្គការសង្គមស៊ីវិលផ្នែកឯកជនពិសេសប្រជាពលរដ្ឋយើងគ្រប់ស្រទាប់វណ្ណៈគ្រប់ទីកន្លែងដោយមិនគិតពីនិន្នាការការលើកកម្ពស់ការយល់ដឹងការគាំទ្រនិងការចូលរួមយ៉ាងសស្រាក់សស្រាំជាមួយកម្លាំងនគរបាលបង្ការនិងពលុតអគ្គិភ័យប្រកបដោយការបដិញ្ញាចិត្តយ៉ាងមុតមាំដើម្បីកាត់បន្ថយគ្រោះថ្នាក់ដែលបណ្ដាលមកពីបញ្ហាអគ្គិភ័យកន្លងមកក្រសួងមហាផ្ទៃបានសម្រេចផ្តល់រថយន្តពន្លត់អគ្គិភ័យថ្មីចំនួន6គ្រឿងបន្ថែមពីលើរថយន្តរបស់ស្នងការដ្ឋាននគរបាលខេត្តដែលមានស្រាប់ដើម្បីដាក់ពង្រាយឲ្យបានកាន់តែច្រើនកន្លែងក្នុងភូមិសាស្ត្ររបស់ខេត្តងាយនឹងចេញជួយប្រជាពលរដ្ឋឲ្យកាន់តែឆាប់រហ័សសម្ដៅបញ្ជាភ័យអន្តរាយនិងសោតនាដកម្មឲ្យបានអតិបរមាលោកជេងឡៃបានអំពាវនាវឲ្យមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋទាំងអស់ត្រូវមានស្មារតីប្រុងប្រយ័ត្នកុំឲ្យកើតមានអគ្គិភ័យនិងត្រូវចូលរួមជួយពន្លត់គ្នានៅពេលមានអគ្គិភ័យកើតឡើងតាមទិសស្លោកយើងរួមគ្នាបង្ការនិងពន្លត់អគ្គិភ័យជាមួយគ្នានេះត្រូវបង្កើតវិធានការអប់រំណែនាំដល់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យយល់ដឹងនិងចូលរួមក្នុងចលនាបង្ការនិងពន្លត់អគ្គិភ័យនៅតាមមូលដ្ឋានដូចជាភ្លើងចង្ក្រានអុជទៀនធូបភ្លើងដុតសំរាមបារីរំសេវដុតកាំជ្រួចប្រេងឥន្ធនៈចរន្តអគ្គិសនីឧស្ម័នចំហេះសារធាតុគីមីនិងវត្ថុដែលងាយឆេះនិងងាយផ្ទុះជាដើម។